ជម្រាបសួរបងប្អូនទាំងអស់គ្នាជម្រាបសួរដល់បងប្អូនទាំងអស់គ្នាដែលជា fan របស់ខ្ញុំបាទក៏ដូចជាទស្សនិកជនដែលតាមដានទស្សនាផេករបស់ខ្ញុំក៏ដូចជាសកម្មភាពរបស់ខ្ញុំហើយថ្ងៃនេះដែរដោយមានការមិនសុខចិត្តហើយក៏ដូចជាការមួយដែលថាមិនដិលនៅក្នុងចិត្តណាដែលធ្វើឲ្យខ្លួនឯងនៅអត់សុខដែលធ្វើឲ្យចិត្តរបស់យើងហ្នឹងវាការជាចំណល់ចិត្តនឹងខួរក្បាលរបស់យើងហ្នឹងឆ្ងល់ហើយក៏ដូចជាថ្ងៃនេះដែរខ្ញុំនឹងលើកយកនៅប្រធានបទដ៏ច្រំដែរមួយដែលកាលពីបើលើកមុនខ្ញុំអាចទៅគាត់ឬមកក៏អីព្រោះតែឥឡូវបាទទេអាបុគ្គលម្នាក់ដែលបងប្អូនក៏ធ្លាប់ស្គាល់ធ្លាប់ឮដែរគឺអាបុគ្គលអាក្បាលរលឹកស្អុយហ្នឹងដែលបងប្អូនក៏ធ្លាប់ស្គាល់ថាជាអ្នកកាងវប្បធម៌ក៏ដូចជាអ្នកដែលយកវប្បធម៌ធ្វើ business អីចឹងទៅហើយបុគ្គលហ្នឹងក៏ធ្លាប់ជួយខ្ញុំម្ដងហើយពីមុនប៉ុន្តែការដែលជួយខ្ញុំពីមុននោះគឺខ្ញុំគិតថាអូខេ fine ជួយម៉ែឬមួយក៏មិនខ្ញុំក៏គិតថាខ្ញុំនឹងអត់ធ្មត់អត់ធ្មត់អត់ទ្រាំទៅខាងបើសិនជាជួយអញ្ចឹងយើងប្តឹងក៏បានឬមួយមិនក៏បានប៉ុន្តែខ្ញុំឃើញគេឡាយមកគេថាគេមិនខ្លាចខ្ញុំប្តឹងទេអូឯតែហៅមកពីណាប្តឹងអីពីណាប្តឹងទៅខ្ញុំចង់និយាយថាទឹកដីនេះមិនមែនជាទឹកដីរបស់អ្នកឯងទេខ្ញុំចង់និយាយថាអញ្ចឹងអាកន្លែងហ្នឹងមួយចំណុចហ្នឹងហើយខ្ញុំបានថាខ្ញុំអត់មានសមត្ថភាពនឹងតតាំងទេដបងឡើយព្រោះតែឥឡូវខ្ញុំគិតថាវាហ្មងដល់ពេលហើយព្រោះខ្ញុំអត់អាចនៅធម្មតាអញ្ចឹងបានទៀតទេហើយខ្ញុំក៏មិនអាចទទួលបានការប្រមាថទៅដល់គ្រួសារខ្ញុំម្ដងហើយម្ដងទៀតអំពីអ្នកឯងដែរហើយខ្ញុំបានឃើញវីដេអូ live កាលពីម្សិលមិញតែខ្ញុំដឹងថាអ្នកឯងរាល់ពេលដែរអ្នកឯងស្វឹងបានជាអ្នកឯង live ព្រោះថាមនុស្សអ្នកឯងមនុស្សមួយដែលអាត្មានិយមហើយមនុស្សមួយដែលខ្លាចខ្លាំងខ្ញុំមិនមែនស្គាល់ចរិតរបស់អ្នកឯងទេអ្នកឯងចាំមើលមុខខ្ញុំឲ្យច្បាស់ខ្ញុំនឹងនិយាយចាប់ពីម៉ោងនឹងទៅហើយខ្ញុំក៏នឹងមិនបញ្ឈប់ជាមួយអ្នកឯងដែរដរាបណាអ្នកឯងនៅតែចង់បន្តនៅអារឿងច្រំដែរហ្នឹងកាលពេលនិយាយត្រង់ទៅអ្នកឯងតែងទៅដល់ខ្ញុំអត់ចង់ចង់ឲ្យថាគឺខ្ញុំធ្វើអីសម្រាប់អ្នកឯងគឺអត់ដែលថាចូលភ្នែកចូលខួរក្បាលឬមួយក៏អីបងអ្នកឯងឯងពួកខ្ញុំគាត់ថាខ្ញុំខុសពីគ្នាបងអ្នកឯងជាទូទៅហើយខ្ញុំចាំបានដែរកាលពីប្រហែលខែមុនអ្នកឯងបានបញ្ជូនគ្នាបងអ្នកឯងដើម្បីមកសម្របសម្រួលមួយខ្ញុំប៉ុន្តែអ្នកឯងត្រូវចាំថាជីដេវីតអត់ចង់ត្រូវជាមួយមនុស្សដូចអ្នកឯងទេត្រូវចាំខ្ញុំបាននិយាយបដិសេធជាមួយនឹងការសម្របសម្រួលរបស់យើងជាមួយនឹងខ្ញុំតែអ្នកឯងបញ្ជូនគ្នាបងអ្នកឯងមកគ្នាបងអ្នកឯងក៏កំពុងតែមើលដែរហើយចាំថាខ្ញុំអត់ត្រូវការត្រូវជាមួយនែឯងទេពួកមនុស្សខ្ញុំអត់ចេះធ្វើរបៀបដូចជាអ្នកឯងចឹងទេនៅខាងក្រៅធ្វើដូចរឹកពេលអស់ចាណាតែខាងក្នុងអ្នកឯងចង់ខ្ចីដៃខ្ញុំមែនអត់កើទេអាហ្នឹងមួយមួយទៀតមនុស្សហាក់អីបានជាខ្ញុំផុសតេតថាអ្នកឯងយកវប្បធម៌ធ្វើ business អ្នកឯងនិយាយថាខ្លួនឯងស្រឡាញ់វប្បធម៌ហើយអ្នកឯងចោតប្រកាន់អ្នកដទៃមិនអាចស្រឡាញ់វប្បធម៌មិនអាចធ្វើដូចអ្នកឯងឥឡូវខ្ញុំលើកចំណុចទី1ម្សិលមិញដែលអ្នកឯងបានឡាយអ្នកឯងនិយាយថាខ្ញុំរ៉េបគ្មានអីអស្ចារ្យទេខ្ញុំចង់រ៉េបអ្នកឯងចង់រ៉េបមួយស្មើមួយខ្ញុំ freestyle ដែលមិនបាច់ប្រូល
ឈប់ស្ដាប់ខ្ញុំឲ្យបានអ្នកឯងបរាជ័យនៅក្នុងការធ្វើជាអ្នករ៉េបអ្នកឯងបរាជ័យអ្នកឯងរ៉េបមិនល្បីទេចាំទេមិនមែនតិចឆ្នាំទេប្រហែលឆ្នាំនេះអ្នកឯងខំប្រឹងរ៉េបណាប៉ុន្តែអ្នកឯងទៅមិនរួចអ្នកឯងទៅមិនរួចទេប្រហែលឆ្នាំដែលអ្នកឯងខំប្រឹងរ៉េបអ្នកឯងខំប្រឹងយកបបពីដើមរ៉េបចេះចេះចុះបាត់ដបងចិត្តបងជូបើអីហ្នឹងសេរីចឹងអីហ្នឹងអ្នកឯងទៅមិនរួចទេដោយសារតែវិស័យរ៉េបនិងការរកលុយតាមរបៀបរ៉េបហ្នឹងអ្នកឯងមិនជោគជ័យអ្នកឯងត្រឡប់មកតោងសរងវប្បធម៌អូខេស្ដាប់ខ្ញុំឲ្យបានហេតុអីក៏អ្នកឯងតោងសរងវប្បធម៌អ្នកឯងដឹងថាសរងវប្បធម៌ដែរអ្នកឯងកំពុងតែតោងទាញរាល់ថ្ងៃនេះលោកសង្ឃតែថារបូតសរងនឹងមកទៅហើយដោយសារតែមានអាប្រភេទមនុស្សតោងសរងវប្បធម៌ដូចអ្នកឯងហ្នឹងមិនតន់អត់ទេហើយបើសិនជាអ្នកឯងខ្លាំងមែនណាអ្នកឯងថាអ្នកឯងរ៉េបខ្លាំងមែនអីមែនមិនមែនអ្នកឯងអត់មានបានធ្វើអីមកបានចំណូលឬមកក៏បានអីមកពីការរ៉េបនោះទេគឺអត់កើតទេគឺទៅអត់រួចហើយក៏និយាយធ្វើឡយធ្វើអីពេលស្វឹងបានធ្វើឡយអត់ជុលហើយមួយទៀតតើតោះនឹងបញ្ហាយើងជាប់គុកអ្នកឯងនិយាយនៅក្នុង line តែមកពួកអាហ្នឹងឈាមថោកឈាមអីចាស់ថ្លៃអីតឯងវាអត់មានថ្លៃអីតយើងទេចង់អីចឹងហ៎អារឿងជាប់គុកអត់ហ៊ានទេអត់ហ៊ានចេញមកមកទេអូខេអ្នកឯងចង់ជាប់គុកអញ្ជើញទៅជាប់គុកតែអាមុខហ្នឹងវាសមនឹងជាប់គុកមែនហើយបានអ្នកឯងនៅបន្តអាការជេរគេរបៀបតពីតពីសប៉ាណាប៉ាណៃរបស់អ្នកឯងហ្នឹងទៀតអ្នកឯងនឹងជាប់គុកមែនហើយហើយអំណាមួយទៀតគ្រួសារពូចម្បងខ្ញុំវាអាចមានអ្នកណាគេជាប់គុកឬមួយក៏គ្រួសារពូចម្បងរបស់លបងឯងហ្នឹងមានអ្នកជាប់គុកឬមួយក៏លោកឯងចង់ជាប់គុកអូថោះថាលោកឯងថារឿងហ្នឹងឯងលោកឯងថាចង់ជាប់គុកខ្ញុំខ្ញុំលើករឿងមីចំបៃខ្មៅតិចចុះមីចំបៃខ្មៅហ្នឹងវាដៀប្រមាថជនជាតិខ្មៅគឺវាសមនឹងជាប់គុកមែនប៉ុន្តែអាមនុស្សដែលសមនឹងជាប់គុកម្នាក់ទៀតហ្នឹងដល់អ្នកណាគេអត់គឺអាមនុស្សដែលបញ្យុឲ្យគេទៅកាប់ចំបៃខ្មៅនោះអាមនុស្សហ្នឹងមិនសមជាប់គុកហេតុអីហើយដៃកូនឯងបណ្ដោះគំនិតស្មារតីយុវវ័យឲ្យទៅកាត់គេហ៎ព្រោះបាទលោកឯងខ្លាំងឬមកក៏ហែងខ្លាំងហើយមិនទៅកាត់ខ្លួនឯងអត់ហ៊ានទេមែនអត់នៅអង្គុយប្រទេសហ្នឹងត្រូវអត់ស្រវឹងហ្នឹងអីបានញើមកញ៉ៃអត់អត់ហ៊ានទេមែនអត់ហឹមហើយមិនធ្វើឡយអីឆាមីសោចអីគេហេហើយបងវល់ភពនឹងដើរសាមរ៉ៃឆ្ងល់មួយតឲ្យខ្ញុំកាត់ពីក្បាត់មុនលោកឯងមើលមកខ្ញុំនឹងវាពៀលដូចលោកឯងហ្នឹងឯងមុខពៀលអញ្ចឹងមែនវាអត់វាអត់អាចដូចអត់ត្រូវនិយាយចេញមកពាក្យដែលកាប់អីអញ្ចឹងហើយមួយនេះអាការដែរលោកឯងជេរគេឧទាហរណ៍ថាជេរណាបាទនៅក្នុងផ្នែកអាណាចក្រវិញផ្លូវអាណាចក្រវិញអាការដែរលោកឯងជេរគេហ្នឹងដើរជេរគេទៅពីទៅពីហ្នឹងអាណាគាត់ទៅមិនអាចរក្សាទ្រង់ទ្រីដើមមុខនិងក្បាលរបស់នែឯងផងប៉ុន្តែមកនៅក្នុងផ្នែកពុទ្ធចក្រវិញអ្នកឯងគឺនៅរស់18ជាន់អូតូម៉ាទិកហើយយល់ខ្ញុំនិយាយថាអញ្ចឹងហើយមួយទៀតហើយសំបីតែអ្នកឯងហ្នឹងវាល្ងងខ្លៅដល់ថ្នាក់មិនដឹងថាខ្ញុំហ្នឹងមិនឲ្យតម្លៃអ្នកឯងតាមរបៀបណាផងហើយអ្នកឯងមកប្រកែកហើយមកធ្វើទៀះធុងថាខ្លួនឯងជាអ្នកឆ្លងវប្បធម៌ប៉ិតហើយមួយទៀត
អ្នកឯងកុំទៅឈរនៅមុខរោងលោកខោនខោដែលគេកំពុងតែសំដែងដោះអាវសំញែងឯងនៅឈរមុខហ្នឹងអ្នកឯងកុំទៅណាកុំទៅឈរនោះខ្មាស់គេកុំទៅធ្វើឡ ôi ធ្វើតាំងខ្លួនឡ ôi ចង់ឲ្យថាអ្នកឯងទៅឈរនៅនោះស្អីឈរដោះអាវណាពាក់សរងឲ្យពាក់ជើងប៉ាតានេះអ្នកឯងគិតមើលអាឡើយទៅណាទៅណីឲ្យប្រកបនឹងឈួតមែនអត់យល់យូយូទៅនេះថ្ងៃមុនផឹកស៊ីសវងពាក់មួកគ្រប់លើកដៃឲ្យកដោហើយអឺលើកដៃចេះហើយពាក់សរងលើកដល់ណែអាមនុស្សមនុស្សល្អជាមែនមនុស្សឈួតតាធ្វើចឹងហើយនិយាយមកអញអ្នកវប្បធម៌អញមានអ្នកសិលធម៌ហើយអើគេដឹងថាមែនអ្នកសិលធម៌ហើយប៉ុន្តែបើគ្មានសិលធម៌ក៏មិនអាចទៅជាវប្បធម៌ដែរមិនក៏ប្រភ្លើអញ្ចឹងដល់ពេលប្រភ្លើអញ្ចឹងវិញហ្នឹងអត់យល់ហើយមានទៀតរឿងអាចារ្យតថាហ្នឹងដឹងហាក់អីអស្អាចោររត់ខ្ញុំឲ្យអ្នកតម្លៃអ្នកឯងទៅប្រៀបដូចជាសម្រាមអញ្ចឹងយល់អត់អ្នកឯងមិនសមមានជើងយោទេតែភាសាបាលីទេអច្ឆរិយៈហ្នឹងគឺអត់សមនឹងមានជើងយោទេអ្នកឯងហ្នឹងហើយអាចារ្យហ្នឹងអាចោរស្អាតរនឯងបានតាអាចារ្យអីចឹងទេអ្នកឯងហ្នឹងអីចឹងហើយមិនក៏ភ្លើមហ៎ហើយអត់មានណាគេរឿងតែខ្ញុំហើយអត់យល់ហើយវាធ្វើអីក៏ទៅក្បាលវាទេអត់ពេលខ្លះវាឆ្ងល់មិនបានជេរម្ដាយចឹងចុះមកខ្ញុំជេរម្ដាយលោកឯងវិញនេះដែលម្ដាយលោកឯងវេទនាចង់ងាត់លោកឯងម្ដាយយកចិត្តទុកដាក់ហ្នឹងកុំបាច់ធ្វើខ្ញុំនិយាយចឹងយកម្ដាយមកឡាយកាលមុនក៏ធ្លាប់មានគេនិយាយដល់គេនិយាយធ្វើរត់ទៅយកម្ដាយមកឡាយស្អីគេធ្វើចឹងធ្វើអីអត់ប្រយោជន៍អាហ្នឹងមួយទៀតហើយខ្ញុំមានបញ្ចូលថាឥឡូវខ្ញុំសួរថាអ្នកឯងកុំអួតថាខ្លួនឯងខ្លាំងឬមួយក៏ចង់ធ្វើអត្តរាជនៅលើផ្លូវហ្នឹងអ្នកឯងធ្វើអីខ្ញុំអត់ចាញ់ទេ3ឆ្នាំហើយ3ឆ្នាំហើយអ្នកឯងព្យាយាមធ្វើអីខ្ញុំតែធ្វើអីខ្ញុំមិនបានមិនមែនខ្ញុំខ្លាំងទេអ្នកឯងវាអន់អន់ហ្មងចង់និយាយថាចឹងឯងអន់ណាស់3ឆ្នាំធ្វើអីអត់ចាញ់គេថាខ្លាំងមែនហ្នឹងហ៎បាននិយាយទៅរបៀបដូចជាខ្ញុំចាត់តុងអ្នកឯងដូចសម្រាមដូចធូលីសម្រាប់ខ្ញុំអញ្ចឹងខ្ញុំថា3ឆ្នាំអ្នកឯងធ្វើអីខ្ញុំអត់ចាញ់ទេអញ្ចឹងមានអ្នកឯងកំឡួយហើយអ្នកឯងកំភ្លេចថាការរ៉េបរបស់អ្នកឯងរាប់ឆ្នាំអត់ល្បីទេជេរខ្ញុំតែមួយម៉ាត់អ្នកឯងល្បីអ្នកឯងគួរតែលើកចង្កងសាពះខ្ញុំបានត្រូវណាមិនបានធ្វើចរិតកពើអញ្ចឹងអត់ដឹងគុណគេអញ្ចឹងហាគេខំឲ្យជេរគេអត់តមកអ្នកឯងល្បីចាំហ៎ជេរនៅក្នុងកតុបទេសនាអាល្ងើមិនក៏ធ្វើចរិតភ្លើអញ្ចឹងហើយមួយទៀតខ្ញុំនៅតែតាំងចំហថាខ្ញុំនឹងគឺជាអ្នកចម្រៀងសម័យជាអ្នកសិល្បៈសម័យខ្ញុំមិនអាចយកវប្បធម៌ដូនតារបស់ខ្ញុំមកលាយឡំជាមួយនឹងសិល្បៈសម័យរបស់ខ្ញុំទេព្រោះថាសិល្បៈបុរាណដែលដូនតារបស់ខ្ញុំបន្សល់ទុកឲ្យគឺមានក្បួនមានខ្នាតត្រឹមត្រូវនៅក្នុងការធ្វើមិនមែនចេះតែយកមកធ្វើលីឡំតាមតែអំពើចិត្តដូចជាទង្វើឆ្លើងវប្បធម៌របស់អ្នកឯងរាល់ថ្ងៃនឹងទេអ្នកឯងត្រូវចាំថាពេលដែលគេធ្វើចម្លាក់រូបប្រពុតរូបបាទចេះប្រមាណទី7គឺគេមានទ្រង់ទ្រាយក្បួនខ្នាតគេល្អណាស់
អ្នកឯងកុំភ្លេចថារូបព្រះបាទទេវរ្ម័នទី7ណែអ្នកឯងបានគូនៅហាងកាហ្វេរបស់អ្នកឯងសូម្បីតែមាត់ក៏វាដែរហើយអ្នកឯងគូនឹងប្រៀបដូចជាយកដូចទម្រង់មុខខ្លួនឯងអញ្ចឹងណាហើយមិនបានចាចាំខ្ញុំថានៅពេលដែលយើងធ្វើអីមួយយើងមិនដឹងក្បួនមិនដឹងខ្នាតយើងមិនដឹងថាតើគួរតែចាប់ផ្ដើមពីណានេះឯងយកមកធ្វើទៅតឹងទឹះគឺអានឹងស្មើនឹងការបំផ្លាញហើយត្រូវចាំស្មើនឹងការបំផ្លាញហើយនៅពេលដែលយើងធ្វើខុសទីខុសតបនោះអញ្ចឹងខ្ញុំនៅតែប្រកាន់ខ្ញុំហៅថាសិល្បៈសម័យរបស់ខ្ញុំនឹងគ្រាន់តែជាការបង្កើតថ្មីទេមិនមែនការបង្កើតថ្មីឥឡូវសូម្បីតែបាត់បង្វិលភពនឹងចាស់ថាចូលឆ្នាំខ្មែរទៅចូលឆ្នាំខ្មែរបន្ទាប់ពីចូលឆ្នាំខ្មែរហើយនៅតែមិនអស់ចិត្តទៀតនេះឯងនិយាយមួយម៉ាត់ណាថាខ្ញុំធ្វើបាត់រំវងធ្វើបាត់អសារវ៉ាន់គឺធ្លាក់ចូលទៅក្នុងមនោគមរបស់នេះឯងប៉ភ្លើនិយាយទាំងប៉ភ្លើនិយាយទាំងល្ងឹតល្ងងដឹងមិនបានថាល្ងងមកអ្នកឯងចង់ខ្ញុំធ្វើអីអ្នកឯងត្រូវសប្បាយចិត្តនៅពេលដែលខ្ញុំធ្វើមិនមែនអ្នកឯងនិយាយថាខ្ញុំចូលមនោគមអ្នកឯងទេហើយអានេះវាគឺជាសិទ្ធិរបស់ខ្ញុំនៅក្នុងការធ្វើចម្រៀងខ្ញុំមិនចេះប៉ុន្តែខ្ញុំនៅតែរកគេជួយឲ្យធ្វើខ្ញុំរកអ្នកចេះឲ្យជួយធ្វើព្រោះខ្ញុំខ្លាចខុសក្បួនខុសខ្នាតគេអ្ហាអ្នកឯងថាតតតែអ្នកឯងចេះព្រោះខ្ញុំដឹងហើយអ្នកឯងត្រូវការមុខមាត់ស្រាប់ហ្នឹងតាំងពីដើមមកអានក៏ដើម្បីអ្នកឯងតតអ្នកឯងញ័យបានគេធ្វើឲ្យស្អីអ្នកឯងនឹងស្អីអ្នកឯងនឹងស្អីសូម្បីតែរឿងបាញ់បាយអ្នកឯងនិយាយពីថាខ្ញុំបំផ្លាញឬមួយក៏មិនខ្ញុំសួរអ្នកឯងវិញមួកដែរអ្នកឯងធ្លាប់លក់ខ្ញុំប្រម៉ូទចុះអាវដែរអ្នកឯងលក់មួកក៏វ៉ាប់ពធអាវក៏វ៉ាប់ពធកាហ្វេក៏វ៉ាប់ពធអីក៏វ៉ាប់ពធជាយកមួក DJ សក់គេយកមកធ្វើបាបធរទៅអីមិនក៏មិនធ្វើតែមួកស្លឹកស្នោតសុតមកហ៎គ្រាន់តែយើងបង្ហាញតែឥឡូវយើងចង់ទៅលក់យើងទៅលក់នៅមុខអង្គរទៅភ្ញៀវកិត្តិយសចាភ្ញៀវដែលទេសចរមកខ្មែរយើងច្រើនតាមិនចឹងហើយផងថ្ងៃនេះមិនមិនបានខ្ញុំអត់យល់មួយថាត្រង់ខ្ញុំបើសិនជាខ្ញុំនេះឯងគ្នានេះឯងនឹងមើលឃើញរហូតណាប៉ុន្តែពេលដែលគ្នានឹងឯងធ្វើវិញខ្ញុំគ្រប់ត្រួតស្នាដៃសិល្បៈសម័យណាហើយខ្ញុំដឹងថាការដែលចំនួន distract ហ្នឹងណាពិតជាមានអវត្តមានចាក់រុករបស់អ្នកឯងនៅក្នុងហ្នឹងអ្នកឯងធ្វើអីកុំស្មានគេមិនដឹងសូម្បីតែរឿងវីដេអូចុងក្រោយនេះក៏ដែរណាអ្នកឯង post វីដេអូអ្នកឯងមានចេតនាខ្ចីដៃមនុស្សម្នាក់ទៅម្នាក់ដើម្បីឲ្យមកពីបញ្ហាខ្ញុំព្រោះបើសិនជាអមនុស្សម្នាក់ហ្នឹងមានគេឈ្មោះមានអីនៅក្នុងពេលវេលាហ្នឹងអាចផ្សេងដៃគេបង្វាយបញ្ហាខ្ញុំបានប៉ុន្តែវាមិនអ៊ីស៊ីដូចជាអ្នកឯងគិតតែចង់ថាមនុស្សនែអសមត្ថភាពមនុស្សនែឯងវាអន់អញ្ចឹងហើយតាំងពីដើមមកវាអន់អញ្ចឹងដល់ត្រូវការគេប៉ុន្តែក៏មិនប្រកាសថាអ្នកណាគេអាចធ្វើបានដែរហើយខ្ញុំឆ្ងល់ហើយនេះដល់ពេលខ្លួនឯងអន់អញ្ចឹងមានដែលសួរខ្លួនឯងថាម៉េចក៏អញព្យាយាមធ្វើវាម្ដងហើយម្ដងទៀតវាអត់ទៅណាអញ្ចឹងវាកាន់តែ fan មកគ្រប់ត្រូលវាច្រើនអញ្ចឹងហេតុអីមានដែលសួរខ្លួនឯងអត់
ទាំងតែខ្ញុំខ្លួនឯងនេះខ្ញុំអត់ខ្លាំងផងហ្នឹងហើយភ្លេចគេតែខ្លួនឯងសម្រាមអន់យុធមែនតែនផឹកស៊ីស្បងអត់ប្រយោជន៍ឡាយវីដេអូជេគេហ៎ចឹងសមដែរហើយខ្ញុំនិយាយមែនបើសិនជាអ្នកសិល្បៈឬវប្បធម៌ដែលគាត់ពិតប្រកបវិញណាខ្ញុំគោរពមែនខ្ញុំទូលខ្ញុំប្រាប់ហើយខ្ញុំនឹងជួយនៅឲ្យខ្ញុំអាចជួយបានខ្ញុំអត់ចេះទេប៉ុន្តែយើងអាចនិយាយបានថាយើងអាចចូលរួមជួយនៅក្នុងការគ្រប់គ្រង support ឬមួយក៏ share អីចឹងណាប៉ុន្តែហេតុអីក៏ខ្ញុំអត់គ្រប់គ្រងអត់ share នេះឯងអត់និយាយពីរឿងនេះឯងមិននេះឯងត្រូវតែថាអូពេលដែលនេះឯងនិយាយពីរឿងអីមួយនេះឯងចាប់ដើមមកដូចយកមិញចេះខ្ញុំហើយឯងនិយាយថាអឺមកយើងនេះណាគេចង់មកកាហ្វេបបធខ្ញុំអីមាននេះខ្ញុំប្រាប់នេះឯងហ្វេនរបស់ខ្ញុំក៏មិននឹងមិនទៅកាហ្វេរបស់នេះឯងដែរនេះឯងក៏និយាយថានេះឯងមិនត្រូវការកុំនិយាយថាមិនត្រូវការមនុស្សនេះឯងនឹងស្រឡាញ់លុយណាហើយធ្វើអីនេះនឹងខ្លួនច្បាស់ណាពេលខ្លះបើយើងចង់ជឿឆ្អានៅរឿងអីមួយដើម្បីឲ្យវាល្អប្រសើរយើងត្រូវរៀបចំប្រព័ន្ធគ្រួសាររបស់យើងឲ្យល្អប្រសើរសិនយើងត្រូវធ្វើជាប្តីដល់ល្អសិនទោះបីជាយើងចង់ពាក់លីក៏ដោយយើងធ្វើជាប្តីដល់ល្អធ្វើជាកូនដល់ល្អនៅក្នុងគ្រួសារហ្នឹងសិនយើងមិនទាន់នឹងខ្មាស់ស្អីផងហ្នឹងយើងចង់ពាក់លីហ่าឥឡូវខ្ញុំសួរថាយើងចង់ជាប់គុករឿងអីគេហើយមិនបានសួរថាពួកអាហ្នឹងឲ្យតែរឿងជាប់គុកវាមិនណែហ៊ានចាញ់ដូចខ្ញុំនិយាយមុនហ្នឹងអញ្ចឹងមកឲ្យចង់ជាប់គុកមកឲ្យជាប់គុកមកឲ្យមិនជឿទៅជាប់គុកទៅទៅដូចការពីខ្ញុំផងម្សិលមិញខ្ញុំឃើញគេមានដាក់វីដេអូតែគាត់ធ្លាប់រ៉េតមកហើយអញ្ចឹងខ្ញុំក៏គិតសពតខ្ញុំថាបើសិនជាគ្នាជោគជ័យនៅលើវិស័យរ៉េតហ្នឹងណាមិនដឹងវាអើងកងប៉ុណ្ណាទេបងប្អូនអើយរងថ្ងៃនេះប៉ុណ្ណឹងហើយខ្ញុំសែនសែនគិតសែនឈឺហ្មងឈឺនឹងអីសិល្បៈវប្បធម៌ដូនតាណោះត្រូវអាមនុស្សឆ្លើងវប្បធម៌ទាញសរងឡើងចង់ដាច់អស់ហើយហ៎ឥឡូវបើសិនជាយើងនេះយើងស្រឡាញ់មែនណាសូម្បីតែខែក៏ដោយយើងទទួលស្គាល់ថាខែនេះជប់អត់ចាញ់ទេប៉ុន្តែយើងយកអាលុយដែលយើងគ្រប់គ្រងនៃការលក់កាហ្វេរបស់យើងហ្នឹងមកឲ្យគេពាក់ហ្វ្រីទៅគេយើងចំណាញ់កាហ្វេចំណាញ់មួកចំណាញ់អាយណាមិនក៏គេមិនឲ្យគេពាក់ហ្វ្រីហើយគាត់តែគេពាក់បាត់កៅឡាយជេគេនោះអាហ្នឹងមិនវិញស្រឡាញ់ឯងប្រកបលុយស្ដាយលុយដល់គេនិយាយទៅលោកឯងនឹងថាងមែនស្ដាយរបស់អាហ្នឹងក៏ចេះថាដែរគាត់ចាំងឲ្យឌីលគេមកថាជេម៉ែថាលឹងមុនជេម៉ែខ្ញុំចាញ់ឈ្មោះហ្មងចាចាធំដឹងហើយជេម៉ែខ្ញុំចាញ់ឈ្មោះនិយាយសិតតែអញដឹងថាពួកឯងដឹងថាចង់ប្តឹងអញអត់មានណាគេប្តឹងទេហ៎កាលមកខ្ញុំគេថាខ្ញុំមកនិយាយពីរឿងជាមួយនឹងអ្នកឯងទៅវាខាតពេលអត់ប្រយោជន៍ផងប៉ុន្តែគ្រាន់តែថាកុំឲ្យបានដៃពេកហើយមួយទៀតអ្នកឯងពុំមើលអ្នកឯងចង់លេងមិញខ្ញុំដល់វិធីណាចង់លេងមិញខ្ញុំដល់វិធីណាក្នុងក្រៅឬមើលកណៃចង់ហឹងសាមួយខ្ញុំបើអ្នកឯងគិតពីរឿងហឹងសាមួយខ្ញុំចង់សងសឹកនៃភាពហឹងសាមួយខ្ញុំផ្ដាំប្រពន្ធកូនផ្ដាំម្ដាយអ្នកឯងហើយអ្នកឯងមួយម៉ាត់ណាក៏ឈាមខ្ញុំថោកឈាមយើងថោក
ាណាថោកមិនថោកដឹងខ្លួនឯងហើយអាមនុស្សអត់ថោកណានិយាយទៅរឿងឥឡូវចង់ឲ្យថាអាមនុស្សថ្លៃថ្នូរនេះនិយាយរឿងប្រដាប់ភេទនារីវិជេគេនៅលើហ្នឹងហ៎ឯងវាថ្លៃថ្នូរណាស់រងថ្ងៃហ្នឹងហ៎រស់នៅជាមួយភាពថ្លៃថ្នូរណាថ្លៃថ្នូរចេះម្ដងម្ដងជា2ដង3ដង4ដងមិនមែនប៉ុណ្ណឹងឯងចេះតាំងពី2017នេះអាយសំអាងឯងដើរចេះម្ដងគេគ្រប់គ្នាហ្នឹងហ៎បើសិនជាឯងមានខ្នងគេមិនជួយមនុស្សដែរឯងទេឯងទៅចាំអាចារ្យធំធ្វើអីក៏ដោយអ្នកឯងនិយាយមកថាឥឈ្មោះអាហ្នឹងពួកអាហ្នឹងវាឈាមថោកចុះឬមួយក៏អីចុះនិយាយមកពួកគេឈាមថោកហើយឈាមអីថ្លៃតែគ្រួសារហើយបើសិនជាឯងឆ្លាញ់សិល្បៈមែនចាប់ផ្ដើមតបងឯងកុំទៅរ៉េបឯងមិនទៅរៀនរួមលខោនខោទៅមកពូជហ្នឹងឯងមិនទៅរៀនពីសិល្បៈបុរាណទៅឯងមករ៉េបធ្វើអីអាហ្នឹងម៉ែឯងជាអ្នកឆ្លាញ់មែនបើយើងស្រឡាញ់មែនចាប់ផ្ដើមនៃដំបងមកហើយគួរតែរៀនគួរតែចាប់របរចាប់អាជីពជាអ្នកសិល្បៈបុរាណតាំងពីដំបងមកឯងឃើញរៀនច្បងអីទូទៅ perform ទូទៅសម្ដែងមិនសូវបានប្រាក់កម្រៃសុខចិត្តធ្វើការក្រៅនៅតែរក្សាការសម្ដែងលខោនខោឬមួយក៏របាំបុរាណឬមួយក៏សិល្បៈបុរាណរហូតបន្តឯងស្អីឯងទូសាប់2 3នេះឯងទូសាប់2 3ឯងចង់ឡើងពេញពេញចង់ឡើងសៀមរាបសៀមរាបឯងបើកហាង3 4កន្លែងអាហ្នឹងមិនហើយវាអ្វីដែលបបាក់អំផុតវាសួរតើឪពុកឯងមិនអីមិនឲ្យខ្ញុំផ្ដាំថាគាត់មានមោទនភាពចំពោះខ្ញុំណាស់ម្ដាយឯងមានតែផ្ដាំឯងទេហ៎ហើយអ្នកឯងមិនបាច់មកអារម្មណ៍ពីឪពុកម្ដាយខ្ញុំមិនបាច់ចំជីគាត់ទេគាត់មានស្ដីសុខណាស់គាត់មានមោទនភាពចំពោះខ្ញុំណាស់ខ្ញុំអោបកសោបណាស់ម្ដាយខ្ញុំឪខ្ញុំណាអញ្ចឹងខ្ញុំអត់បណ្ដោយឲ្យការអោបកសោបរបស់ខ្ញុំត្រូវអ្នកឯងមើលងាយទៅលើឪពុកម្ដាយខ្ញុំទេឪពុកម្ដាយខ្ញុំបង្កើតក្បាលខ្ញុំមកឪពុកម្ដាយឯងក៏បង្កើតក្បាលឯងមកដូចគ្នាដែរឯងមានអារម្មណ៍មិនដែរអានេះមិនតោះនឹងជេរម្ដាយផងព្រមតែកូនក្មេងហើយអាបាត់ហើយហ៎ឯងចាំម៉េចឯងធ្វើឲ្យសិល្បៈហ្នឹងដឹងដាបរបៀបណាឯងចាំកាយលិទ្ធិគង់នៅមុខព្រះបរមរាជវាំងឯងពាក់ឈុតខាងខាងលិទ្ធិគង់ឲ្យលើកផ្លាកសំវរថាឲ្យប្រជាជនខ្មែរជួយមើលផងឯងមានដាច់គិតទេ
យកភាពអាម៉ាស់នឹងធ្វើអីទេគេកំពុងតែរៀបចំឯកសារដាក់ជាបេតិកភណ្ឌជាតិមិនគាត់តែធ្វើអញ្ចឹងឥឡូវបើចង់និយាយនិយាយរឿងហ្នឹងមិនគេយើងទៅធ្វើអញ្ចឹងថាណាលើផ្លាកសំបងឲ្យនេះធ្វើឲ្យគេមើលងាយប្រជាជនខ្មែរទាំងមូលដោយសារអាទាំងវើរបស់ពួកឯងហ្នឹងបើសិនជាទាំងវើណាមួយនៅធោះធ្វើទៅត្រូវខ្ញុំគ្រប់ត្រូវបន្តែខ្ញុំមិនគ្រប់ត្រូវមួយត្រង់អីធ្វើបំពេញហើយជេរគេទៀតអាហ្នឹងវាអញ្ចឹងហើយសួរគេសោចទៀតគេសោចសួរគេមើងងាយនៅសារណាអាអ្នកខំធ្វើដែលគ្មានក្បួនខ្នាតហ្នឹងហើយមិនដឹងថាក្បួនខ្នាតគេធ្វើរបៀបម៉េចហ្នឹងហើយមិនដឹងថាបច្ចេកទេសឬមួយក៏គេធ្វើបែបម៉េចដើម្បីឲ្យវាទៅរលូនក៏ដោយហ្នឹងហើយជាការមិនដឹងធ្វើដៃប្រភ្លើហ្នឹងវាធ្វើឲ្យខូចគេទាំងអស់ហើយញ៉ក់ខ្វល់គ្នាអីម៉ាអ្នកអីហើយខ្ញុំគ្រប់ត្រួតទាំងអស់ខ្ញុំនិយាយមែនក្នុងចំណោមអ្នករ៉េបសម័យទាំងអស់ខ្ញុំគ្រប់ត្រួតទាំងអស់បាត់ខ្លាខ្ញុំដឹងថាយកភ្លេងគេមកធ្វើ YouTube សុយអត់ឃើញទេប៉ុន្តែខ្ញុំដឹងតាំងពីដំបូងហេតុអីក៏ខ្ញុំមិននិយាយព្រោះខ្ញុំដឹងថាបាត់អ្នកខ្លះឬមួយក៏មនុស្សខ្លះត្រូវបានគេប្រើប្រាស់ត្រូវបានអានឹងវាប្រើប្រាស់ហើយខ្ញុំក៏ចង់ឲ្យមនុស្សខ្លះទាំងអស់គ្នានឹងដឹងថាអានឹងវាប្រើប្រាស់នេះឯងដើម្បីជាចន្ទល់ឬមួយក៏ជាអាវុធពេលមួយមកកំចាត់ខ្ញុំហើយបើគ្នាណែឯងឃើញជួយយកឲ្យមើលហងគេប្រើប្រាស់ណែឯងជាអាវុធកំចាត់ខ្ញុំហើយមួយទៀតឧទាហរណ៍ថាខ្ញុំឃើញ hater គាត់ comment គ្នាគាត់ចូលមកគឺជេរម៉ែទាំងអស់ខ្ញុំអត់បន្ទោសគាត់ទេខ្ញុំអត់បន្ទោស hater ទេដឹងហេតុអីមកខ្ញុំមិនបន្ទោស hater គឺគាត់ត្រូវបានខូចគំនិតដោយសារអាមនុស្សអត់ខួរនឹងវាពងវក់វាបានពង្វក់យុវវ័យដោយស្មារតីពៀលរបស់វានឹងដោយមិនដឹងខ្លួនប៉ុន្តែវាបានត្រឡប់ពាក្យទាំងអស់នោះទៅជាពាក្យបែកស្លុយប៉ុន្តែរឿងដែលបែកស្លុយនេះគឺចេញពីមាត់វាទង្វើពៀលចេញពីវាទី1បរៀនឲ្យគេកាប់គ្នាទី2វាបរៀនឲ្យគេជេរគ្នាណាទី3បង្រៀនឲ្យមនុស្សមិនមានសីលធម៌ហើយខ្ញុំអត់ត្រូវការឲ្យ hater នឹងមកសរសើរខ្ញុំទេបើចង់រីកូនខ្ញុំចូលទៅ comment ទៅថាខ្ញុំធ្វើចេះអត់ត្រូវទេលើកក្រោយធ្វើអីផ្សេងទៅខ្ញុំពាក់អាវជប៉ុននឹងអត់ត្រូវទេឲ្យពាក់អាវផ្សេងទៅប៉ុន្តែខ្ញុំសូមប្រាប់បើសិនជាវាទៅខ្ញុំរឿងថាខ្ញុំធ្វើបទជំនាញសម័យខ្ញុំអត់ថាទេទៅចោះតែវិជេរម្ដាយខ្ញុំជេរឪពុកខ្ញុំជេរឈាមហើយជេរពូជទៀតតែអាលឹកមិនវាខ្លាហានណាវាសង្វឹងវានិយាយហើយវាលុបវីដេអូចោលវាខ្លាហានណាហើយធ្លាប់ជេរគេបានគេតបមែនហើយហេតុអីបានចឹងដល់ពេលដែលខ្ញុំចាក់ចេញពីផលិតកម្មឧទាហរណ៍ខ្ញុំបានធ្វើជាអ្នកចម្រៀងតែតោលឯករាជ្យខ្ញុំនៅតែព្យាយាមធ្វើបទអូខ្ញុំមិនចេះរំវងទេខ្ញុំមិនចេះសារវ៉ាន់ទេខ្ញុំព្យាយាមរកគេឲ្យធ្វើអើ
ែវាបោះសំដីថាគង់តាវាជេរក្បាលខ្ញុំទេបានខ្ញុំធ្វើតាមលីខ្ញុំចូលទៅក្នុងមនោគមវាភើយតែអញធ្វើអីក៏ខកដែរបើសិនជាគំនិតក្បាលអាឡាក់ស្អុយបើឯងនឹងគិតថាអញ្ចឹងទៅហើយហើយក៏អត់មានត្រូវការឯងមកខនត្រូលដែរអូនខ្ញុំមិននិយាយហ្វេនទេខ្ញុំនិយាយក្បាលអាឡាក់ស្អុយនោះទេហើយដល់ខ្ញុំពាក់អាជប៉ុនចឹងអាឈុតដែលខ្ញុំលិទ្ធចកងហ្នឹងខ្ញុំគិតថាខ្ញុំចង់ពាក់អារបៀបដូចជាបកតោដែលយើងហុំប្រជុំចឹងប៉ុន្តែខ្ញុំគិតឡើងវិញបើសិនជាខ្ញុំធ្វើឈុតហ្នឹងទៅខុសខ្ញុំត្រូវទទួលខុសត្រូវអស់ហ្នឹងព្រោះខ្ញុំអត់ចេះហើយបើសិនជាខ្ញុំថាអូគេមិនក៏ថាមិនចេះមានគ្រូមានអីគេជួយមកធ្វើតាហើយបាត់នេះគឺខ្ញុំថតនៅមុនចូលឆ្នាំមួយថ្ងៃចូលឆ្នាំហើយខ្ញុំក៏ចាញ់ភ្លាមអញ្ចឹងកម្រងខ្ញុំអត់មានទុកទេបាត់ហ្នឹងគឺខ្ញុំនិយាយដោយស្មោះត្រង់សូម្បីតែឈុតដែលគូពីក្រោយហ្នឹងក៏ខ្ញុំយកសយោមកធ្វើធម្មតាដែរខ្ញុំអត់បានត្រៀមទុកថាខ្ញុំនឹងធ្វើ concept អីមួយឯងព្រោះថាស្ដាប់ beat ទៅលើជប៉ុនគឺយើងទាញដាក់ទៅប៉ុណ្្នឹងឯងអាហ្នឹងបាត់បង្វល់ភពនេះនិយាយថាបង្វល់ផែនដីកាន់ដៃសាមរ៉ៃឲ្យចូលមកកាប់ជាមួយអញឲ្យកាប់ពីដើមមុនបើកាប់មិនមុតក្បាលឲ្យមកក្បិតនេះចង់ឲ្យកាប់ពីលម្លេះឆ្ងល់ចាំបើកាប់មុតកាហូននៅប្រចាំថ្ងៃរបស់វានឹងបានន័យថាអូបើសិនជាវាខឹងណាមួយគឺវានឹងចងគំនុំនឹងຕົកនៅក្នុងចិត្តតាំងពីដើមរហូតមកដល់ពេលនេះអូនថតតាមបទចម្រៀងបទខ្លះយកបទនគររាជមកប្រៀបធៀបប៉ុន្តែវានិយាយមិនសមអញវានិយាយក្តែងថាពួកម៉ាក់វាអញ្ចឹងអត់អីអ៊ីម៉ាថ្មិលការដែលដើរជេរគេនេះបើអ្នកស្រុកខ្ញុំដូចខ្ញុំនិយាយមិនអញ្ចឹងគេហៅអាថ្មិលអាដេរឆានអាហ្នឹងមនុស្សហ្នឹងហើយខ្ញុំនៅតែគាត់ណាមិនអស់ចិត្តទេពេលខ្លះបើចង់រីកុនដូចខ្ញុំនិយាយអញ្ចឹងបាត់សម័យបាត់អីយើងចង់រីកុនទូនីតិរបស់ខ្ញុំបង្កើតនៅអ្វីដែលថ្មីថ្មីតែប៉ុណ្្នឹងទេព្រោះខ្ញុំជាអ្នកចម្រៀងសម័យហើយខ្ញុំទុកចិត្តខ្ញុំដឹងថាក្រសួងមានពាក់ព័ន្ធជាមួយនឹងវប្បធម៌សិល្បៈបុរាណលោកជ្រុំច្រែងលោកជួយណាស់លោកខំប្រឹងណាស់លោកមិនមែនមិនមើលទេប៉ុន្តែអាមនុស្សនេះវាបានធ្វើឲ្យមនុស្សគ្រប់គ្នានៅក្នុងប្រទេសយើងហ្នឹងគិតថាអ្នកដែលមានពាក់ព័ន្ធមិនអើពើវាថាគង់តែបានវាស្រែទេបាននាំគ្នាអើពើវាគិតអញ្ចឹងណាវាគិតថាតោះតាវាស្រែតោះតាវាធ្វើបានមនុស្សគ្រប់គ្នាបង្វាយទៅធ្វើហេតុអីអញ្ចឹងអាមនុស្សគ្មានក្បួនខ្នាតអញ្ចឹងបងប្អូនពេលវាយើងនៅក្នុងក្រុមហ៊ុនមួយយើងមាន policy ការងារត្រឹមត្រូវយើងមិនមែនចេះទៅធ្វើប៉ាត់ណាប៉ាត់ណៃទេណាស់តាអាមនុស្សលោកកាឆាតើតែទៅធ្វើប៉ាត់ណាប៉ាត់ណៃនឹងហើយខ្ញុំគិតហើយគិតទៀតខ្ញុំគិតថាបើខ្ញុំមិននិយាយមិនបានហើយខ្ញុំនឹងនិយាយរហូតបើមិនចប់ខ្ញុំនឹងនិយាយរហូត
ហើយខ្ញុំក៏ឃើញ profile ខ្លះខ្ញុំចង់និយាយថា profile ហ្នឹងកាលដែលខ្ញុំមិនទាន់មានឈ្មោះឬមួយក៏ខ្ញុំមិនទាន់បានចូលសិល្បៈពេញលេញហ្នឹង profile ខ្លះគឺគាត់ជាមិត្តភក្តិជាអីដែលធ្លាប់ស្គាល់គ្នាពីមុនមករបៀបថាត្រូវការពឹងពាក់អាស្រ័យគ្នាអីទៅវិញទៅមកមានប៉ុន្តែវាបានបំរែបំរួលក្នុងរយៈពេល 3-4 ឆ្នាំហ្នឹងទៅជាជេវិញអីចឹងប៉ុន្តែយើងត្រូវគិតមកវិញថាអញ្ចឹងអាការដែលប្រហែលឆ្នាំមុនដែលយើងធ្លាប់ពឹងពាក់គ្នាហ្នឹងវាទៅជាម៉េចវាអត់វាខ្ញុំអត់ចង់ឲ្យទៅជាការចពាក់គុណស្រ័យដែលយើងឆ្លោះគ្នាហើយយើងអត់បានសងគុណស្រ័យគ្នានឹងទៅវិញទៅមកទេកុំនិយាយអាមនុស្សបែបហ្នឹងហើយខ្ញុំនៅតែមើលខមមិនមួយទៀតខ្ញុំបានឃើញថាកុំជេរគាត់អីគាត់បានជួយថែរក្សាគាត់បានជួយច្រើនណាស់ហើយខ្ញុំសួរថាខ្ញុំមានបានជេរគាត់ទេជេរវាទេវាជេរខ្ញុំតើអញ្ចឹងមិនពេកខ្ញុំសួរថាមិនខ្ចក៏អយុត្តិធម៌ហ្មងវាជេរខ្ញុំ3ឆ្នាំហើយមិនក៏មើលមិនឃើញគាត់ឲ្យខ្ញុំបោះ status មួយអ្នកគិតថាខ្ញុំជេរវាបាត់ហើយចាំមកខ្ញុំថាដល់ពេលដែរពេលខ្លះយើងខ្ជិលគិតបានន័យថាយើងគ្រាន់តែឃើញអាហ្នឹងគឺយើងខ្ជិលគិតយើងមើល comment គេដាក់មិនដាក់អញ្ចឹងដែរខ្ជិលគិតអ្នកខ្លះមិនទាន់នឹងបានមើលវីដេអូរបស់ខ្ញុំហ្នឹងផងគ្រាន់តែឃើញខ្ញុំលោត live ពឹងហ្នឹងសេអាចេរហើយហើយមិនបាច់ចាំស្ដាប់ទេដឹងអាចេរឯងដឹងសេទៅចេរហើយហ្មងស្រួលមែនចាំមិនថាស្រួលដល់ថ្នាក់ខ្ជិលគិតអញ្ចឹងបានអាមនុស្សធន់ហ្នឹងវាអស់ទាញបានហើយខ្ញុំនៅតែនិយាយដដែលទៀតបត់ញាក់ចុះឥឡូវនិយាយរឿងបត់ញាក់ការធ្វើបទតេតតងក្នុងជីវិតឡើយណាស់បងសុំបទញាក់ធ្វើបទញាក់បែកស្លុយណាឈប់ធ្វើបទញាក់បកត្រឡប់មកធ្វើបទ R&B បងឥឡូវអត់មានបទញាក់សោះហើយសុំសំណពរឲ្យធ្វើបទញាក់ទៅធ្វើបទញាក់វិញអាបែកស្លុយទៀតហ៎ត្រឡប់មកពីបទញាក់មកបទរ៉េបបទត្រេបវិញរ៉េបស្ដាប់ណាស់ខ្ញុំដឹងថាអានឹងយើងចង់ធ្វើមិនក៏អត់ត្រូវចិត្តដែរប៉ុន្តែគ្រាន់តែចង់ថាយើងវាយតម្លៃឲ្យច្បាស់លាស់អញ្ចឹងបើសិនជាខ្ញុំធ្វើអីក៏មិនត្រូវចិត្តខ្ញុំព្យាយាមប្រាប់ខ្ញុំឲ្យធ្វើតាមតម្រូវចិត្តរបស់ខ្លួនឯងហើយយើងដឹងស្រាប់ហើយថាមិនបានការយកវប្បធម៌ធ្វើ business ពេលខ្លះវាអាចមានចំណួយខ្ញុំជឿថាក្នុងចិត្តហ្នឹងក៏មានចិត្តស្រឡាញ់ហ្នឹងគឺពិតមែនប៉ុន្តែអតចរិតវាអន់ណាស់ដល់ពេលចឹងមិនអាចហើយខ្ញុំនៅតែនិយាយត្រាយចឹងបើសិនជាមិនសុខចិត្តចង់ធ្វើឲ្យខ្ញុំជើញតាមណាក៏បានដែរមកកំ pl េថាកុំបាច់ឆ្ងល់នឹងអាចារ្យប្រទេសហ្នឹងទៀតអាចារ្យអត់ជើងយកនឹងវាត្រូវហើយព្រោះមនុស្សនឹងវាចោលមកសៀតអញ្ចឹងវាអត់ស័ក្តិសមជាមួយនឹងជើងយកទេណាអាហ្នឹងគឺអញ្ចឹងហើយដឹងថាគេជីនឹងឲ្យដឹងផងកុំប្រភ្លឺដល់ថ្នាក់ប៉ុណ្ណឹងអត់ដឹងហើយមិនបាច់ឆ្ងល់នឹងបត់ណាទេដែលយកភ្លេងយកអីមិនបាច់ឆ្ងល់ទេបើសិនជា peace
peace រៀងខ្លួនតែបើសិនជាមិន peace អូខេ fine យល់ទេហើយមានណាគេអាចគ្រប់គ្រងទឹកសមុទ្របាននេះមហាសមុទ្រនឹងបាននេះគ្មានកម្លាំងអីអាចទៅទប់ទល់បាននេះប៉ុន្តែពួកនេះមិនមែនមហាសមុទ្រទេពួកនេះទឹកថ្លុកទេហើយក៏មិនមែនថ្លុកគូទៀតថ្លុកគូតែមានអត្ថប្រយោជន៍ហ្នឹងក៏មិនមែនទៀតអញ្ចឹងហើយក៏ខ្ញុំអត់មានអីដែលត្រូវនិយាយទេដែរខ្ញុំមានតែប៉ុណ្្នឹងឯងហើយខ្ញុំអរគុណបងប្អូនទីបីទាំងអស់គ្នាដែលតែងតែស្ដាប់ខ្ញុំគាំទ្រដល់ខ្ញុំបាទហើយក៏ខ្ញុំនៅតែផ្ដាំទៅអាចារ្យធំតារ៉ែសូមបញ្ឈប់ការជេរម៉ែជេរឪដៀលពូជដៀលឈាមឈាមខ្ញុំក៏ខ្មែរឈាមអ្នកឯងក៏ខ្មែរអ្នកឯងដៀលខ្ញុំដូចអ្នកដៀលដូនតាចឹងពួកខ្ញុំជាឈាមដែលដូនតាបន្សល់មកខ្ញុំជាមនុស្សសម័យថ្មីអាចនិយាយបានថាអញ្ចឹងខ្ញុំបង្កើតអ្វីដែលថ្មីបន្តទៀតខ្ញុំនៅតែប្រកាន់ចំហថាខ្ញុំជាអ្នកមានសម័យបង្កើតអ្វីដែលថ្មីបន្តទៀតអ្នកឯងសូមប្រកាន់ចំហជាអ្នកថែរក្សាកុំជាអ្នកកេងប្រវ័ញ្ចពីគេដំណែដូនតាណាស់ខ្ញុំសូមនិយាយប៉ុណ្ណឹងហើយមិនបាច់ប្រមូលខ្ញុំរ៉េបទេខ្ញុំបានបញ្ជាក់ពីដំបូងហើយបានអ្នកឯងរ៉េបឡូយរ៉េបអស់ចាអ្នកឯងដើរយូរហើយមិនមែនមកតោងសរងវប្បធម៌សឹងតែលបោតសរងវប្បធម៌របស់ដូនតាខ្ញុំទៅហើយហើយសូមឈប់ដាក់បន្ទុកទៅលើលោកអ៊ំលោកពូអ្នកមីងដែលមានការពាក់ព័ន្ធជាមួយនឹងការអភិរក្សវប្បធម៌កុំធ្វើឲ្យមនុស្សទាំងអស់យល់ច្រឡំដោយសារគិតថាអ្នកឯងមិននិយាយគេមិនធ្វើក៏ប៉ិតគេធ្វើរាល់ថ្ងៃគេធ្វើជាងនៃឯងផងឈប់ដាក់បន្ទុកខ្ញុំដឹងថាគាត់មិននិយាយគាត់មិនតតាំងទេជាមួយអាមនុស្សអត់ប្រយោជន៍នៃឯងប៉ុន្តែទុកឲ្យខ្ញុំអ្នកតតាំងគេចង់ក្រោយបើអ្នកចង់លេងជាមួយខ្ញុំមិនចង់បិឈប់អ្នកចង់លេងជាមួយខ្ញុំដល់វិធីណាបើអ្នកចង់ប្រើកម្លាំងបាយមកលើខ្ញុំអ្នកឯងផ្ដាំគ្រួសារនៃឯងហើយចាំឲ្យច្បាស់ចាំធំមានលេបងប្អូនទាំងអស់គ្នា